ិយមិត្តទ្រទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងបវរកញ្ញាកម្ពុជាចំនួន3ដួងបានបង្អួតសម្រាប់ជាមួយនឹងឈុតសម្លៀកបំពាក់ដែលច្នៃប្រឌិតថ្មីដើម្បីចូលរួមផ្សព្វផ្សាយសិល្បៈវប្បធម៌ខ្មែរនៅលើឆាកអន្តរជាតិដើម្បីចូលរួមផ្សព្វផ្សាយសិល្បៈវប្បធម៌ខ្មែរឲ្យបរទេសបានស្គាល់ក្រុមតារាម៉ូដែលប្រុសស្រីរបស់ក្រុមហ៊ុន Arise Agency ជាច្រើនរូបបាននាំគ្នាក្រុងនៅឈុតសម្លៀកបំពាក់តំណាងជាតិយ៉ាងស្រស់ស្អាតខណៈសម្លៀកបំពាក់នីមួយៗបានបង្កប់ទៅដោយអត្ថន័យជាច្រើនពាក់ព័ន្ធទៅនឹងវប្បធម៌ខ្មែរការបង្ហាញម៉ូដសម្លៀកបំពាក់នេះធ្វើឡើងនៅក្នុងឱកាសចូលរួមព្រឹត្តិការណ៍តាំងពីពណ៌ទេសចរអន្តរជាតិនិងរាត្រីផ្សព្វផ្សាយទេសចរកម្ពុជា Cambodia Night ITE 2018លើកទី14នៅទីក្រុងហូជីមិញប្រទេសវៀតណាមទោះបីជាមានតារាម៉ូដែលច្រើនរូបបានទៅបង្អួតសម្រាប់នៅក្នុងព្រឹត្តិការណ៍នេះក្តីតែពេលនេះយើងសូមបង្ហាញឈុតសម្លៀកបំពាក់របស់បវរកញ្ញាកម្ពុជា3ដួងដែលសសឹងតែបង្កប់ទៅដោយអត្តន័យនិងជាការច្នៃប្រឌិតរបស់កូនខ្មែរមួយឈុតតំណាងជាតិក្រុងទៅដោយកញ្ញាសូអេណាឈុតនេះមានឈ្មោះថាឈុតក្សត្រីនាគដែលជាស្នាដៃគូនិងរចនាដោយលោកបូណារ៉ូសាឈុតតំណាងជាតិមួយនេះបង្កប់អត្តន័យយ៉ាងជ្រាលជ្រៅព្រោះមានប្រើក្រណាត់ហូលរំលេចទៅដោយគុំក្បាច់រចនាយ៉ាងល្អវិចិត្រនិងភាពស្រស់ស្អាតបូករួមឆ្នៃជាមួយនឹងក្រមាខ្មែរថែមជាស្បៃដែលតំណាងឲ្យភាពអំណត់អត់ធន់របស់ប្រជាជនខ្មែរដែលឡែកគ្រឿងតុបតែងកាយក៏ដំឡើងតាមរចនាប័ទ្មបែបខ្មែរផងដែរនោះក៏កាន់តែធ្វើឲ្យឈុតមួយនេះកាន់តែមានភាពអស្ចារ្យមកត់នេះរចនាដោយលោកសិទ្ធាគឺតំណាងឲ្យភាពត្រជាក់ត្រជុំការការពារនិងភាពសម្បូរសប្បាយដោយសត្វនាគនៅក្នុងសង្គមខ្មែរបានចាត់ទុកជាសត្វទេពជាទីសក្ការៈរបស់ប្រជាជនកម្ពុជាតាំងពីបុរាណមកម្ល៉េះឈុតទាំងមូលត្រូវបានប្រើប្រាស់ដោយពណ៌មាសត្នោតនិងក្រហមដែលតំណាងឲ្យផែនដីផ្សារភ្ជាប់នឹងជីវិតតំណាងឲ្យមិត្តភាពអំណាចភាពឃ្លាវឆ្លាតនិងរុងរឿង2ឈុតតំណាងជាតិក្រុងទៅដោយកញ្ញាប៊ីសុធារីដែលឈុតនេះមានឈ្មោះថាអប្សរារតមុនីបានបង្កើតគ្រឿងតែងកាយឡើងអំពីសម្បកឡាំង 70% ខ្សែភ្លើងនិងសម្ភារៈផ្សេងៗលាបទឹកមាសនិងបិទបារ៉ត 30% ក៏បំណងនៃការបង្កើតឈុតដើម្បីជាចំណែកតូចមួយនៅក្នុងការផ្សព្វផ្សាយអំពីសិល្បៈវប្បធម៌ដូនតាខ្មែរទៅកាន់ប្រជាជនខ្មែរនិងពិភពលោកដើម្បីជាបាត់ពិសោធន៍ផ្ទាល់ខ្លួនទៅលើការច្នៃម៉ូដបែបសហសម័យចូលរួមចំណែកនៅក្នុងការកាត់បន្ថយការបោះចោលសំរាមដោយគ្មានការគ្រប់គ្រងបានត្រឹមត្រូវដែលនាំឲ្យមានការប៉ះពាល់ទៅដល់ជីវិតនៅលើផែនដីបង្ហាញអំពីការកែច្នៃឡើងវិញនៅរបស់សំរាមដែលយើងយល់ថាពុំមានប្រយោជន៍អត្តន័យឈុតអប្សរារតមុនីអត្តន័យឈ្មោះអប្សរឬអប្សរាជាពពួកស្រីទាំងឡាយដែលកើតចេញពីការកូរសមុទ្រទឹកដោះរតឬរតនៈវត្ថុឬរបស់ដែលញ៉ាំងចិត្តឲ្យរីករាយមុនីកែវឬត្បូងវិសេសមួយប្រភេទសរុបឈ្មោះនេះជាឈ្មោះថ្មីមួយសម្រាប់តួអង្គថ្មីមួយដែលតំណាងឲ្យពពួកអប្សរឬអប្សរាទាំងឡាយដែលផុសចេញពីការកូរសមុទ្រទឹកដោះជាមួយនៅគ្រឿងរតនៈគ្រឿងតែងកាយមកជាមួយដែលមានពន្លឺដូចជាត្បូងពេជ្រជាមនុស្សពពួកស្រីវិសេសមួយជាអ្នករបាំនៃឋានសួគ៌ដ៏វិសេសមួយដែលមានតួនាទីសំខាន់នៅក្នុងការថែរក្សាលោកនេះឲ្យមានបរិយាកាសរីករាយសុខមនោរម្យសុភមង្គលផ្
ផ្កាដែលកាន់នៅលើដៃជាប្រភេទផ្កាបណ្ណាជាតិនិងជានិមិត្តរូបនៃភាពស្រស់ស្អាតនិងសម្បូរសប្បាយរុងរឿងនៅក្នុងសម័យមហានគរ3ឈុតតំណាងជាតិក្រុងទៅដោយកញ្ញារឿនស៊ីណាតឈុតនេះមានឈ្មោះថារាជិនីក្រមេគឺឆ្នៃឡើងពីការប្រើប្រាស់ក្រមារបស់ខ្មែរយើងតាំងពីបុរាណកាលមកក្រមាខ្មែរត្រូវបានប្រើប្រាស់នៅក្នុងទម្រង់ជាច្រើនបែបដែលមានតាំងពីការបំពាក់នៅលើក្បាលដើម្បីទូលរហូតទៅដល់ការចងអង្រឹងឲ្យកូនកេងជាដើមវាត្រូវបានចាត់ទុកថាជាផលិតផលខ្មែរមួយប្រភេទដែលអាចប្រើប្រាស់បានយ៉ាងសម្បូរបែបឈុតនេះបានរចនាទៅដោយ Arisa Phoenix ប្រិយមិត្តទស្សនិកជនជាទីមេត្រីគួរជម្រាបផងដែរថាកញ្ញាទាំង3គឺជាចិលភីកញ្ញាឯកជាតិនិងអន្តរជាតិនៅក្នុងឆ្នាំ2018ក្រុមហ៊ុន Majura Property មានលក់ដីឡូល្អល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនឹងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមភ្លាមទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property